ហើយតែថាមានជាប់កម្មវិធីម៉ោង6 7ព្រឹកចាំមើលណាម្សៅឲ្យមុខនឹងវាឆ្លោះគ្នាអូយហើយតែមានកម្មវិធីពេលព្រឹកងើបម៉ោង5 6មិនដែរតន់ដាក់ម៉ោងរឲ្យនៅមិនតន់ថ្ងៃនេះចេះពូទេមកលើកទូរស័ព្ទមកម៉ោង7កន្លះងើបមកចាក់ទឹក3ផ្តិលរត់មកគៀបសក់ហើយអាសក់ហ្នឹងគៀបវាមិនអាសក់យើងវារស់វាធម្មជាតិណាគៀបវាមិនត្រង់សោះចុងក្រោយមានណានេះមានម៉ាស៊ីនមូរួញហ្នឹងដែរមានណាមានបានផាត់មុខនឹងផ្ទះណាគៀបតសក់ហើយនិយាយថាបញ្ញាផ្លាច់ទៅអត់តាន់ដោយសារវាឆ្ងាយពីពេញហ៎ផាត់មុខនឹងលើឡាននឹងបដ ாய் ហើយផាត់មុខលើឡានមានតែស្រួលណាអ្នកទាំងអស់គ្នាហើយហើយយើងដេកអត់ឆ្អែតយប់មិញអាថ្ងៃមុនកម្មវិធីហ្នឹងខ្ញុំដេកម៉ោងប្រហែល4ហ្នឹងហើយងើបម៉ោង7សម័យមើលទៅបានប្រហែលម៉ោងហ្នឹងខ្ញុំថាអូបែបលៀបចូលទេមានអីចាណែបោះគេយាយខ្ញុំថាដឹងតាមម្សៅឆ្លោះគ្នាទៀតហើយមានណាណែម៉ែអែមហ្សែមអូឡាស៊ីនដែរតែផាត់មុខលើឡានវាមានទៅស្រួលឯណាអ្នកអើយខាន់លាប cushion មីសហ្នឹងទៅម្សៅមុខអីឡើងគីឡូហ្មងអ្នកទាំងអស់គ្នាឲ្យបិទបាំងស្នាមបានល្អខ្ញុំថាឃើញដក់ស្លក់អីព្រោះអីដេកអត់ឆ្អែតហ៎អ្នកគ្នាមើលមើលនេះឃើញទេហើយឡើងភ្លឺហ្មងណាចាហើយនេះគឺជាចាដំណាក់កាលដែលពិបាកបំផុតជិះឡានបដាបិទរោមភ្នែកបដាឲ្យខ្លាចតែហុកចូលភ្នែកទេទីបំផុតចាបានសម្រេចហើយដាក់ក្រែមដាក់ម្សៅចាចេញពណ៌ចេញសម្បុរឲ្យបងប្អូនចាតែទឹកមុខមុនហ្នឹងណាអុយគួយខ្លាញ់ចានេះ ចា look at the សក់ចាមានចការត្រង់ខ្លះមូលចារួញខ្លះវាអត់ត្រង់ហ្នឹងបើសក់យើងវារស់ហ៎ចាមើលជាក់ស្ដែងមិនដែរអ្នកទាំងអស់គ្នាខ្ញុំមានអារម្មណ៍ថាខ្ញុំស្អាតខ្លាំងណាស់អ្នកទាំងអស់គ្នាហើយសំខាន់ណាផាត់មុខទៅវាអត់ហោះនិយាយតាមធម្មតាគឺឆ្លោះគ្នាពេញភូមិហើយអ្នកទាំងអស់គ្នាអើយព្រោះដេកអត់ឆ្អែតហ៎ចាណែឥឡូវមកដល់ទីតាំងហើយបងប្អូនយ៉ាងមិនដែរចាមួយឈុតនេះគឺថា MCM អូឡាស៊ីនចាកម្មវិធីខ្ញុំមកហ្នឹងគេហៅអឺនៅម្ដុំហ្នឹងគេហៅខេត្តកតាលហ៎ហើយអីភ្លេចដែរអ្នកគ្នាចុះពីស្ពានអ្នកលឿងមកអាហ្នឹងគេហៅអេស្ពានអ្នកលឿងឯណាស្ពានលីយងផាតចាឥឡូវនេះមកដល់កន្លែងកម្មវិធីគេហៅបងប្អូនចានេះបងប្អូនស្រីរបស់នាងខ្ញុំចាឥឡូវនេះកំពុងតែពោពោះកូនទី2ចាឥឡូវនេះមកកម្មវិធីភ្ជាប់ពាក្យចាបងប្អូនចាមានជាការអូយលងសម្រាប់ខ្លួនឯងខ្លាំងខ្ញុំស្រឡាញ់មុខរបស់ខ្ញុំណាអ្នកនរគ្នាស្អាតស្អាតសាហាវហ្មងណាឃើញគេភ្ជាប់ពាក្យឮភ្លេងការចង់ការទៀតហើយអញ្ជៀនគេមកគូនេះស្អាតណាស់អ្នកគ្នាអើយនេះចាកម្មវិធីភ្ជាប់ពាក្យនេះធ្វើលក្ខណៈតិចតួចទេបងប្អូនចាធ្វើលក្ខណៈគ្រួសារអញ្ចឹងណាមានអាចាស់ទុំសងខាងហើយបងប្អូនកម្មវិធីគេធ្វើតែមកព្រឹកឯអ្នកទាំងអស់គ្នាមានអើកម្មវិធីភ្ជាប់ពាក្យធ្វើប្រហែលព្រឹកចេះតែមានហ្មងម៉ាហ្វងឃើញថាកូនកន្លោះមានជាការអខេកខប់ចាឲ្យនិយាយដាក់មីក្រូហ្នឹងក៏និយាយមិនលឺដែរចាបន្ទាប់ពីការអំពាក់អញ្ជៀនអេជៀនហ្នឹងដូចអាការទិញដូចល្មមអាដល់ពេលដល់ថ្ងៃភ្ជាប់ពាក្យដូចរៀងឡើងសាច់ហ៎ ញាត់អត់ចង់ចូលចាកម្មវិធីអំពាក់អញ្ជៀនគឺចាឈានទៅដល់ទីបញ្ចប់ហើយដល់វគ្គសែនចុងដៃម្ដងខ្ញុំដាក់ខ្លីៗក្នុងវីដេអូហ្នឹងកុំឲ្យនេះវែងពេកអ្នកគ្នាគេលក់ហ្នឹងឈិលមើលចូលដល់កម្មវិធីសែនចុងដៃម្ដងអ្នកទាំងអស់គ្នាពុកមីងមៀចាបងប្អូននាំគ្នាចូលទៅគួចដៃចារួចអ្នកមានកូន2កូន3នេះអើយយកទៅថាល្មមតបានចាប់ថតរូបផងអីផងវល់វ៉ែវក់ពេញហ្នឹងអាហ្នឹងហើយកូនច្រើនពេក ចាហើយនៅមានកម្មវិធីបន្តបន្តទៀតអ្នកទាំងអស់គ្នាមិនចប់ត្រឹមហ្នឹងទេអាបន្តបន្តហ្នឹងវគ្គសំខាន់ណាវគ្គហូបចុកមួយរយៈក្រោយនេះខ្ញុំមិនសូវធ្វើ vlog វែងវែងទេអ្នកទាំងអស់គ្នាមិនអោយអ្នកទាំងអស់គ្នាមើលឲ្យមានអារម្មណ៍ថាធុញអញ្ចឹងណាតែ vlog នេះជួយមើលឲ្យចប់ឯងបងប្អូនហើយ share ម្នាក់មួយផងសាច់ការអីទៅឲ្យគេជួយ share ម្នាក់មួយហ្នឹង បែនេះនិយាយចំទៅជ្រុលតែមើលហើយ follow ទៅ like ផងទៅបើជ្រុលហៅខ្ញុំ idol ហើយមិនចឹងឯងបងប្អូនចាឲ្យខ្ញុំមានកម្លាំងចិត្តចាចេញវីដេអូថ្មីថ្មីទៀតរួចទៅអ្នកទាំងអស់គ្នាកុំភ្លេចមើលហើយជួយទិញចានឆ្នាំងម៉ែអាហ្វុងផងណែឆ្លៀតឡងសេវ៉ាន់ទៀតហ្នឹងឯង ចាអូយនេះចាថតរូបចា4 10 20ប៉ុស្តិ៍បានយើងទៅរកអីហូបចឹងណាបងប្អូនតោះតោះឥឡូវយើងទៅមើលមហូបថ្ងៃកម្មវិធីចាបានការងារធ្វើភ្លាមតែហ្មងគ្រាន់លើកភ្លាមក៏ពុបភ្លាមតែហ្មងអើយចាអ្នកគ្នាទុំឃើញលើកទី1ងាំងើលេងដាក់មន់មួយទាំងមូលមកហ្មងនេះអូយមួយយ៉ាងរបស់គេតើអ្នកអើយតែចង់និយាយថាចេះមហូបគេឆ្ងាញ់អ្នកគ្នាមហូបគេឆ្ងាញ់និយាយចាំទៅមហូបគេមានត្រីបដោចាងាំងើម៉ូតូអត់ច្រឡំងាំងើមន់ហើយជាមួយនឹងម្ជូរពុះកោអ្នកទាំងអស់គ្នាចាហើយ vlog នេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅ vlog ក្រោយណាបងប្អូនកុំឲ្យថាចេញវែងពេកក្រែងលោអ្នកទាំងអស់គ្នាធុញនិយាយតាំងពីដំបូងមកបងគឺថាគេធុញទេទៅមកណាវគ្គក្រោយថាគេធុញអូយមកហ្វងហើយ OK មានតែប៉ុណ្្នឹង hope you guys enjoy my video ចាហើយកុំភ្លេចជួយ like follow page ម្នាក់មួយផងណាកុំមើលហើយអត់ជួយ like follow មានកម្លាំងណាធ្វើវីដេអូកាត់វីដេអូឲ្យមើលទៀតចាអរគុណនេះនេះមិនមែនសុំបងប្អូនចូលលក្ខណៈបង្ខិតបង្ខំ។